តារាជំរៀងលោកនពញ្ញរិតចៃរំលែកបាត់ពិសតរងមមមួយចំនួនទៅកាន់អ្នកដែលបាក់ទឹកចិត្តឬហៅថា depression ជំងឺបាក់ទឹកចិត្តមិនមែនជារឿងលេងសើចទេហើយរត់តែมันអាចធ្វើប្រ hại គណៈបច្ចុប្បន្នគេសង្កេតឃើញមានមនុស្សជាច្រើនអ្នកពិសេសយុវវ័យតែម្ដងបានសម្ដែងជ្រើសរើសវិធីដើម្បីបញ្ចប់ជីវិតខ្លួនឯងព្រោះតែมันអាចដោះស្រាយបញ្ហាឬស្វែងរកអ្នកណាមកជួយពួកគេបានយ៉ាងណាជាការកត់សម្គាល់មួយរយៈចុងក្រោយនេះបញ្ហានៃការបញ្ចប់ជីវិតព្រោះជំងឺបាក់ទឹកចិត្តនេះបានកើតឡើងជាបន្តបន្តជាក់ស្ដែងថ្មីថ្មីនេះមានករណីយុវជនគូអាពាហ៍ពិពាហ៍បានសម្ដែងបញ្ចប់ជីវិតទាំងវ័យក្មេងដោយសារជំងឺបាក់ទឹកចិត្តឬហៅថា depression ដោយឡែកនៅយប់ថ្ងៃទី5កក្កដានេះក៏មានពរមាមានក្រៅប្រទេសភ្នំអឺលផងដែរគណៈតារាចម្រៀងស្រីល្បីឈ្មោះរបស់ហុងកុង អ្នកនាងកូកូលីក៏បានធ្វើអត្តឃាតបញ្ចប់ជីវិតខ្លួនឯងព្រោះតែជំងឺបាក់ទឹកចិត្តនេះតារាចម្រៀងល្បីឈ្មោះលោកនបបញ្ញរិទ្ធដោយសារតែឃើញហេតុផលដល់ភួយស្រួយនេះក៏បានចាញ់មកចិត្តរំលែកបទពិសោធន៍ដល់រឿងមួយចំនួនទៅកັນអ្នកជួបបញ្ហាជំងឺបាក់ទឹកចិត្តក៏ដោយជាមហាជនទូទៅលោកនបបញ្ញរិទ្ធបានរៀបរាប់ដោយខ្លឹមសារថាម៉ោង2:45នាទីរំលងអត្រានមើល Facebook ឃើញអ្នកចាក់ចែងដោយជំងឺបាក់ទឹកចិត្តគេមិនលួចចង់ចែករំលែកខ្លះដល់បងប្អូនលោកនបបញ្ញរិទ្ធបានអះអាងថាខ្ញុំក៏ធ្លាប់បាក់ទឹកចិត្តខ្ញុំក៏ធ្លាប់អស់សង្ឃឹមតែខ្ញុំតែងតែប្រាប់ខ្លួនឯងថារឹងមាំសូមកុំបដិលអំណាចឲ្យអតិតកាលមកកំណត់អនាគតរបស់អ្នកសូមកុំអោយខ្លួនឯងរស់ក្នុងជីវិតជាជនរងគ្រោះ អ្នកដឹងទេកាយយំមិនមែនមានន័យថាអ្នកខោយឬក៏ຕົនជ្រែងនោះទេកាយយំជាសម្លេងដំបងបង្អោះដែលមនុស្សគ្រប់គ្នាមានតាំងពីកំណើតមកព្រោះវាជាសញ្ញាបញ្ជាក់ថាអ្នកនៅមានជីវិត ਲੋ កបន្តទីថាតើមនុស្សណាមួយដែលកើតមកពីពោះម្តាយមកភ្លាមដោយមិនចេះយំដូច្នេះបើពេលខ្លះអ្នកយំយំហើយធុចចិត្តក៏យំចុះឲ្យទឹកភ្នែកហូរមកលប់លៀងរឿងมันสบายចិត្តទាំងឡាយតែมันបាក់យំយូរទៅបានពេលបានធុយហើយឈប់យំទៀត ហើយត្រូវតែរស់បន្តជំហានដល់គ្លីៗមួយមួយរបស់ទីរួចជារៀងរាល់ថ្ងៃគឺជាចំណុចផ្ដើមហើយវានឹងខ្ល้ายទៅជាជំហានដល់វែងឆ្ងាយនៅថ្ងៃអនាគតដូច្នេះសូមបន្តបោះជំហានហើយកុំបោះបង់អ្នកនៅតែមានតម្លាយបើទោះបីជាអ្នកប្រាជ័យតែអ្នកនៅតែមានឱកាសម្ដងហើយម្ដងទៀតចូលកុំជាយឹមបាត់ឱកាសខ្លួនឯងហើយរឹសយកការចោះចាញ់ ដឹងហើមនេះភាពអសង្ឃឹមគឺជាលេសបំផាក់ទឹកចិត្តខ្លួនឯងប៉ុណ្ណោះសូមចំនួនមកវិញដោយការតាំងចិត្តព្រោះអ្នកពិតជាមិនអន់ហើយមិនអន់ដល់ថ្នាក់ចាប់ផ្ដើមជាថ្មីឬបន្តមិនបាននោះឡើយលោកនុបញ្ញរិទ្ធនិយាយទីថាបើតួជាយប់ងងឹត ក៏មិនငងឹតរហូត24ម៉ោងដែរដរាបណាមេឃនៅមានពន្លឺអ្នកនៅតែមានសង្ឃឹមព្យាយាមរើសយកគណិតវិជំនាញចិន្តិចសម្រាប់ជីវិតມັນថាជារឿងលំបាកយ៉ាងណាទេថ្ងៃស្អែកគឺជាឱកាសថ្មីសម្រាប់អ្នកក្នុងការដកពិសោតនិងធ្វើអ្វីៗឲ្យកាន់តែប្រសើរឡើងហើយបើទោះបីជាពេលវេលាក្នុងការចាប់ផ្ដើមជាថ្មីម្ដងទៀតក៏ដោយប្រសិនបើអ្នកក្រឡេកមើលទៅគូនរុក្ខជាតិមួយដើមដែលប្រឹងដោះលូតលាស់តាមចន្លោះថ្មដ៏ក្រៀមក្រោះក டை ហួតហែង តែនៅតែព្យាយាមជាយាមលត់លោះជាយាមរស់នោះអ្នកនឹងដឹងថាយជីវិតយើងគួរតែតស៊ូដល់ទីបំផុតដូចគ្នាកុំស្អប់ខ្លួនឯងចំពោះអវ័យគ្រប់យ៉ាងដែលអ្នកមិនមានដូចគេមិនបានធ្វើឬធ្វើមិនបានដូចគេផ្ទុយទៅវិញចូលស្រឡាញ់ខ្លួនឯងឲ្យបានច្ប란និងរីករាយសប្បាយចិត្តនៅអវ័យគ្រប់យ៉ាងដែលអ្នកមានព្រោះអវ័យដែលអ្នកមានក៏មិនប្រកាត់ថាគេគ្រប់គ្នាមានដែរលោកនបបញ្ញរិតបន្ថែមបន្តិចទៀតថា ការរកិច្ចពីបញ្ហារបស់អ្នកប្រៀបបានទៅនឹងការប្រណាំងដែលអ្នកមិនដាល់ឈ្នះដូចឆ្នេះចូលអ្នកប្រជុំមុខហើយព្យាយាមរកដំណោះស្រាយដោយចិត្តត្រជាក់ដរាបណាអ្នកនៅតែតស៊ូនោះអាចយកឈ្នះការបាក់ទឹកចិត្តរបស់អ្នកបានដឹងគូនខ្លួនឯងដែលអាចតស៊ូមកដល់ចំណុចដល់វែងឆ្ងាយមួយដូច្នេះបដើមកឆ្ងាយហើយបន្តដៅឲ្យដល់ទីបំផុតដៅយឺតល្អជាងឈោស្ងៀមហើយបើឈោស្ងៀមដើម្បីសម្រាប់ គាត់នៅតែល្អជាងដេកដួលចា៎នេះគឺជាការលើកឡើងរបស់លោកនបបញ្ញរិទ្ធបន្តពីមានករណីកើតជំងឺបាក់ទឹកចិត្តដល់ឋានៈសំឡាប់ខ្លួនគឺឃើញជាច្រើនករណីជាការពិតណាស់មានដើមមានហេតុមានដើមក៏មានដំណាក់ស្រ័យដែរដូច្នេះសូមកុំបោះបង់ដោយការសំឡាប់ខ្លួនអីវាមិនមែនជាដំណាក់ស្រ័យល្អនោះឡើយហើយម្យ៉ាងវិញទៀត សូមកុំអើខ្លួនឯងខ្លាយទៅជឿជន់រងគ្រោះដោយសារតែបញ្ហាអីចូលប្រឈមមុខដោះស្រាយបើអ្នកនៅតែក្តិតច្រើនវាអាចនឹងកើតទៅជាជំងឺបាក់ទឹកចិត្ត depression ហើយចាអរគុណច្រើនព្រមទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា